ហើយបញ្ជាប gender និងភាពរីកចម្រើននៃគោលនយោបាយសមភាព gender សម្រាប់បាននៅលទ្ធផលជាផ្លែផ្កាគួរឲកត់សម្គាល់នៅក្នុងប្រតិកម្មកម្ពុជាយើងអាស្រ័យដោយមានកិច្ចសហការយ៉ាងល្អនឹងការគ្រប់គ្រងពេញទំហឹងពីដៃគូពាក់ព័ន្ធនៅក្របកម្រិតតាំងនៅក្នុងស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិតលាការនិងអង្គការដៃគូពាក់ព័ន្ធជាតិនិងអន្តរជាតិឆ្លៀតក្នុងឱកាសដល់ បងប្អូនម្ដងនៃពិធីអបអរសាទរខួបលើកទី110ទិវានារីអន្តរជាតិ8មីនាឆ្នាំ2021នេះនាងខ្ញុំសូមអនុញ្ញាតគោរពថ្លែងអំណរគុណតូចជឿជឿបំផុតជូនសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រតិភិសម្ដេចអគ្គមហាពញាចក្រីកតេបណ្ឌិតហេងសំរិនប្រធានរដ្ឋសភាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន ប្រមុខរដ្ឋាភិបាលសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនអានីហ៊ុនសែនប្រធានកាកបាតកោះហមកម្ពុជាលោកជំទាវអៃអដាមអនុប្រធាននៃសមាជិកស្ថាប័ននីតិបញ្ញត្តិសម្តេចអៃអដាមលោកជំទាវលោកលុកស្រីដែលជាប្រធានក្រសួងស្ថាប័នពាក់ព័ន្ធនិងអង្គការដៃគូពាក់ព័ន្ធដែលបានគ្រប់គ្រងគោលនយោបាយសមភាព gender របស់រដ្ឋាភិបាលនិងបានរួមចំណាយយ៉ាងសកម្ម ក្នុងការស្រាវជ្រាវបាននៅលទ្ធផលវិជ្ជមានទាំងនៅក្នុងសង្គមគ្រួសារនិងសង្គមជាតិញាងខ្ញុំសូមគោរពជូនប៉សម្ដេចលោកជំទាវឯអាដាមលោកលោកស្រីសូមជួបប្រてះតែនឹងពុតិពរនិងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតសូមអរគុណ